នៅសាខាកាកបាទក្រហមកម្ពុជាខេត្តស្ទឹងត្រែងនាលងាថ្ងៃទី5ខែកក្កដាឆ្នាំ2021កន្លងទៅអាយុដមមុំសរឿនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តនិងលោកជំទាវគង់សំអាតអនុប្រធានគណៈកម្មាធិការសាខាបានឧបត្ថម្ភនិងប្រគល់ប៉ៅអ៊ីចំនួន 100 ដល់មន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងសម្រាប់យកទៅប្រើប្រាស់នៅតាមគោលដៅក្នុងភូមិសាខាដែលជាផ្នែកមួយក្នុងការជួយសម្រួលដល់ការប្រើប្រាស់របស់ប្រជាពលរដ្ឋកំពុងធ្វើចតឡិស័កនិងសម្រាប់ព្យាបាលជំងឺកូវីដ-19តាមមណ្ឌលចតឡិស័កនីមួយៗអាយុដមមុំសរឿនមានប្រសាសន៍ថាដោយសារបច្ចុប្បន្នស្ថានភាពជំងឺកូវីដ-19ក្នុងខេត្តស្ទឹងត្រែងនៅតែបន្តការរីករាលដាលនិងមានប្រជាពលរដ្ឋជាច្រើនកំពុងធ្វើចតឡិស័ក នៅតាមមណ្ឌលចតឡិស័កនានាក្នុងភូមិសាស្ត្រខេត្តមានការកើនឡើងហើយអាយុដមក៏បានសម្រេចឧបត្ថម្ភប៉ៃជំនួន 100 ជូនដល់មន្ទីរសុខាភិបាលខេត្តដើម្បីយកទៅប្រើតាមតម្រូវការនិងឲ្យចំគោលដៅអាយុដមមុំសរឿនបានថ្លែងកកសរសើរចំពោះក្រុមគ្រូពេទ្យនៃមន្ទីរសុខាភិបាលខេត្តនិងកងកម្លាំងមានសមត្ថកិច្ចដែលបានខិតខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃក្នុងការចូលរួមថែរក្សាសណ្ដាប់ធ្នាប់និងយកសំណាក់អ្នកមានពាក់ព័ន្ធជាមួយអ្
ាឆ្នាំ2021មានប្រជាពលរដ្ឋដែលបានរងគ្រោះពីជំងឺ COVID-19 សរុបចំនួន352នាក់ហើយដែលបានឆ្លងជំងឺមួយនេះនិងមានមនុស្សជាច្រើនអ្នកទៀតដែលបានជាប់ពាក់ព័ន្ធផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីគ្រួសារប្រជាពលរដ្ឋងាយរងគ្រោះនិងរងផលប៉ះពាល់ដោយសារជំងឺ COVID-19 ប្រមាណជា89គ្រួសារនៅក្នុងក្រុងកំពតទទួលបានអំណោយមនុស្សធម៌ពីកាកបាទក្រហមកម្ពុជាគ្រួសារប្រជាពលរដ្ឋងាយរងគ្រោះនិងរងផលប៉ះពាល់ដោយសារជំងឺ COVID-19 នៅសង្កាត់ទាំង5នៃក្រុងកំពតបានមកទទួលអំណោយមនុស្សធម៌កាកបាទក្រហមកម្ពុជាអាយដំជឿតាយប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពតបាននាំនៅបណ្ដាំផ្ញើសាសុសុខទុកពីសំណាក់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រះបណ្ឌិតបុរារីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចទាំងទ្វេតែងតែបានយកចិត្តទុកដាក់គិតគូរខ្ពស់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋពិសេសប្រជាពលរដ្ឋដែលលំបាកខ្វះខាតនិងមានការដោះស្រាយជូនដល់ប្រជាពលរដ្ឋគ្រប់ពេលវេលានៅទូទាំងប្រទេសដោយមិនដែលបោះបង់ទុកចោលប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយការអត់អាហារដោយមិនបានដោះស្រាយនោះឡើយជាពិសេសក្នុងស្ថានភាពនៃការរីករាលដាលជំងឺ COVID-19 ជាសកលបច្ចុប្បន្ននេះរាជរដ្ឋាភិបាលនិងកាកបាទក្រហមកម្ពុជាតែងតែបានណែនាំជំរុញដល់អាជ្ញាធរនិងសាខាកាកបាទក្រហមរាជធានីខេត្តឲ្យយកចិត្តទុកដាក់គិតគូរខ្ពស់អំពីសុខទុក្ខនិងការដោះស្រាយជូនប្រជាពលរដ្ឋជួបការលំបាកនិងរងផលប៉ះពាល់ដោយសារជំងឺដ៏កាចសាហាវនេះអាយុដំក៏បានក្រានរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ឲ្យពង្រឹងស្មារតីយកចិត្តទុកដាក់លើការងារមុខរបររកស៊ីដើម្បីលើកកម្ពស់ជីវភាពគ្រួសារឲ្យកាន់តែប្រសើរនិងថែទាំសុខភាពឲ្យបានល្អដោយរស់នៅប្រកបដោយអនាម័យហូបស្អាតផឹកស្អាតជានិច្ចនិងចូលរួមអនុវត្តនូវវិធានការសុខាភិបាល3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាម្យ៉ាងទៀតបើក្នុងករណីមានសមាជិកក្រុមគ្រួសារឬពលរដ្ឋចំណាក់ស្រុកបានវិលត្រឡប់មកកាន់លំនៅឋានវិញត្រូវរាយការទៅអាជ្ញាធរឬមន្ត្រីសុខាភិបាលជាបន្ទាន់ដើម្បីតាមដានពីនិត្យសុខភាពឬធ្វើចិត្តលិខិតដើម្បីរួមគ្នាបង្ការទប់ស្កាត់និងការពារកុំឲ្យមានការឆ្លងរីករាលដាលជំងឺ COVID-19 មកលើបុគ្គលក្រុមគ្រួសារសហគមន៍និងប្រទេសជាតិបន្តទៀតចំពោះអំណោយដែលបានផ្តល់ជូនគ្រួសារងាយរងគ្រោះនិងរងផលប៉ះពាល់ដោយសារជំងឺ COVID-19 ទាំង89គ្រួសារនៃឱកាសនោះគឺក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមត្រីខមួយយួរទឹកត្រីមួយយួរមី1កេសនិងថវិកា20,000រៀលព្រមទាំងបានឧបត្ថម្ភថវិកាសរុបចំនួន
ដល់ទីប្រឹក្សាយុវជននិងយុវជនកាកបាទក្រហមអ្នកស្ម័គ្រចិត្តកាកបាទក្រហមនិងកងកម្លាំងរួមនិងប្រជាការពារផងដែរ ក្នុងកិច្ចប្រជុំប្រចាំខែមិថុនាឆ្នាំ2026គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបាត់ដំបងបើកកិច្ចប្រជុំប្រចាំខែមិថុនាឆ្នាំ2026ក្នុងកិច្ចប្រជុំនេះបន្ទាប់ពីស្ដាប់នៅពង្រៀងរបាយការណ៍ប្រចាំខែមិថុនារបស់គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តនិងមតិចូលរួមកែតម្រូវនិងការលើកឡើងពីបញ្ហាប្រឈមដែលកើតមានឡើងនាពេលកន្លងមករបស់មន្ទីរអង្គភាពមួយចំនួនរួចមកឯកឧត្តមងួនរតនាអភិបាលខេត្តបាត់ដំបងបានលើកឡើងថ
ងដែលអនុវត្តលើយន្តការទាំងនេះឲ្យមានភាពស្មោះត្រង់សហការជាមួយនឹងមន្ទីរជំនាញម្យ៉ាងទៀតមន្ទីរជំនាញត្រូវធ្វើផែនការទៅបង្ក្រាបជាប្រចាំឲ្យបានទៀងទាត់និងជាក់ស្ដែងជាបទពិសោធន៍ផែនការរបស់រដ្ឋរបស់ថ្នាក់ជាតិច្រើនខ្វះការផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋហើយសហគមន៍ឲ្យបានយល់ដឹងដើម្បីឲ្យពួកគាត់ចូលរួមដើម្បីទប់ស្កាត់ក៏ដូចជាទើបការអនុវត្តនោះមានប្រសិទ្ធភាពក្នុងឱកាសនោះដែរឯកឧត្តមងួនរតនៈក៏បានថ្លែងអំណរគុណដល់សមត្ថកិច្ចក៏ដូចជាគណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងស្រុកទោះបីស្ថិតក្នុងវិបត្តិនៃជំងឺ Covid-19 មានការរីករាលដាលយ៉ាងណាក៏ដោយក៏កិច្ចការងារពុំមានការផ្អាកនោះទេគឺបានធ្វើគ្រប់រាល់កិច្ចការងារបានច្រើនពិសេសបទល្មើសផ្សេងៗទាំងលបែងស៊ីសងគ្រឿងញៀនដោយអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពល្អឯយុដំបន្ថែមថាតាក់ទងទៅនឹងកិច្ចការពារបង្ការនិងទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 ពិសេសវីរុស Covid-19 បម្លែងថ្មីឈ្មោះ Delta ជាប្រភេទមេរោគចម្លងលឿនពីមនុស្សម្នាក់ទៅមនុស្សម្នាក់ហើយបច្ចុប្បន្នវាកំពុងជ្រៀតចូលមកក្នុងប្រទេសកម្ពុជាដែលបញ្ហានេះដែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដាក់ចេញបន្ថែមនូវយុទ្ធសាស្ត្រចំនួន6ដើម្បីឲ្យរដ្ឋបាលខេត្តក្រុងស្រុកទាំងអស់យកទៅអនុវត្តភារកិច្ចបន្តឲ្យមានប្រសិទ្ធភាពក្នុងនោះយុទ្ធសាស្ត្រទី1គឺត្រូវបន្តទប់ស្កាត់ការនាំចូលនៃកូវីដបម្លែងថ្មីឈ្មោះ Delta តាមវិធានការ5យ៉ាងវិធានការទី1ពង្រឹងការគ្រប់គ្រងច្រកចេញចូលទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសត្រូវយកចិត្តទុកដាក់ធ្វើកិច្ចការងារឲ្យបានម៉ត់ចត់ទី2ត្រូវធ្វើតេស្តរហ័សឲ្យបានម៉ត់ចត់ក្នុងករណីសង្ស័យត្រូវធ្វើតេស្តដោយម៉ាស៊ីនធំទី3ត្រូវធ្វើចតលិស័កឲ្យបានត្រឹមត្រូវពង្រឹងនិងផ្គត់ផ្គង់ម៉ូដែលចតលិស័កឲ្យបានគ្រប់គ្រាន់ពិសេសខេត្តនៅដែលជាប់ព្រំដែនថៃជាខេត្តដែលមានពលករច្រើនដោយមិនត្រូវទុកឲ្យប្រជាពលរដ្ឋដែលវិលត្រឡប់ពីប្រទេសថៃដោយខ្វះការយកចិត្តទុកដាក់នោះទេនឹងមានការហូបចុក3ពេលក្នុងមួយថ្ងៃទី4ត្រូវដាក់ឲ្យព្យាបាលដាច់ដោយឡែកសម្រាប់អ្នកវិជ្ជមាន COVID-19 ខ្លែងភេទ Delta ឬ Delta Plus ជាមេរោគមានការវាយលុកខ្លាំងហើយរយៈពេលនៃការធ្វើចតលិស័កត្រូវធ្វើរហូតដល់21ថ្ងៃដោយត្រូវប្រុងប្រៀបជាយថាហេតុអាក្រក់ដែលអាចក្លាយទៅជាសោកនាដកម្មនៅក្នុងប្រទេសរបស់យើងនិងវិធានការទី5ពលករនៅក្នុងប្រទេសថៃមិនត្រូវបារម្ភនោះទេដោយយើងបានសហការជាមួយភាគីថៃរួចហើយយុទ្ធសាស្ត្រទី2គឺការកាត់បន្ថយទំហំតំបន់ដែលឆ្លងនិងកាត់បន្ថយចំនួនឆ្លងឲ្យមកនៅទៀតតាមវិធានការអប់រំសព្វសាយ3កុំ3ការពីផងវិធានការសុខាភិបាលផងវិធានការរដ្ឋបាលផងនិងវិធានការច្បាប់ផងយុទ្ធសាស្ត្រទី3គឺខិតខំរកវិធីព្យាបាលអ្នកឆ្លងឲ្យជាសះស្បើយដោយបន្ថយចំនួនអ្នកស្លាប់មកនៅទីបំផុតនិងឈានទៅគ្មានអ្នកស្លាប់តាមវិធានការចំនួន5ដែលវិធានការទី1គឺស្វាស្វែងរោគប្រភពថ្នាំដែលមានប្រសិទ្ធភាពទី2រៀបចំមន្ទីរពេទ្យបន្ថែមនៅតាមបណ្ដាខេត្តនិងស្រុកដោយបំពាក់សម្ភារៈឲ្យបានគ្រប់គ្រាន់ពិសេសផ្នែកសង្គ្រោះបន្ទាន់ ICU
ទី3វឹកវើនគ្រូពេទ្យបន្ថែមស្ម័គ្រចិត្តធ្វើការនៅក្នុងក្របខ័ណ្ឌទី4ត្រូវមានសម្ភារៈចាំបាច់និងទី5ការដាក់ឲ្យព្យាបាលនៅតាមផ្ទះយុទ្ធសាស្ត្រទី4គឺត្រូវរករកនិងគ្រប់គ្រងដោយមានវិធានការ5ដោយវិធានការទី1ការរៀបចំតំបន់យកសំណាក់និងយកសំណាក់ទៅពិនិត្យទី2ពង្រឹងសមត្ថភាពមន្ទីរពិសោធន៍និងខិតខំរកវីរុសខ្លែងភេទថ្មីទី3ពង្រឹងការធ្វើតេស្តរហ័សទី4រកឃើញហើយត្រូវធ្វើចតលិស័កឲ្យបានត្រឹមត្រូវនិងម៉ត់ចត់និងទី5ត្រូវតាមដានដោយបច្ចេកវិទ្យាព័ត៌មានយុទ្ធសាស្ត្រទី5គឺការរៀបចំបូជាឬបញ្ចុះសពឲ្យបានល្អតាមវិធានការ4យ៉ាងវិធានការទី1រៀបចំកន្លែងដែលមិនទាន់មានបច្ឆាទី2ប្រើប្រាស់បច្ឆាតាមវត្តដែលត្រូវធានាសុវត្ថិភាពទី3រៀបចំកន្លែងកប់សពរបស់ជនជាតិទី4រៀបចំផលិតក្តារមឈូសម្រាប់ដាក់សពដោយប្រើប្រាស់ឈើដែលចាំបាច់យុទ្ធសាស្ត្រទី6ត្រូវតែរកវ៉ាក់សាំងចាក់ឲ្យបាន10លាននាក់ជាជំហានដំបូងនិងបន្តចាក់សម្រាប់ក្មេងៗមានអាយុក្រោម18ឆ្នាំដែលឡាយព័ត៌មានជាបន្តដែលក្រុមការងារទទួលបានពីខេត្តបន្ទាយមានជ័យអញ្ញាធរខេត្តនេះប្រជុំរកដំណោះស្រាយផលប៉ះពាល់ពីការសាងសង់ផ្ទះរបស់ប្រជាពលរដ្ឋចំនួន72គ្រួសារនៅតំបន់ការពារប្រាសាទបន្ទាយឆ្មាក្នុងស្រុកថ្មពួកលោកលីសារីប្រធានគណៈកម្មការចម្រោះខេត្តទប់ស្កាត់សំណង់ផ្សេងៗក្នុងតំបន់ការពារប្រាសាទបន្ទាយឆ្មានិងជាអភិបាលរងខេត្តបន្ទាយមានជ័យបានដឹកនាំប្រជុំរកដំណោះស្រាយផលប៉ះពាល់ពីការសាងសង់ផ្ទះរបស់ប្រជាពលរដ្ឋចំនួន72គ្រួសារនៅតំបន់ការពារប្រាសាទបន្ទាយឆ្មាលោកយ៉ងតាំងគួយប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តបន្ទាយមានជ័យឲ្យដឹងថាសកម្មភាពការងាររកដំណោះស្រាយទប់ស្កាត់ការសាងសង់សំណង់ផ្សេងៗក្នុងតំបន់ការពារប្រាសាទបន្ទាយឆ្មាគ្មានច្បាប់អនុញ្ញាតដែលក្រុមការងារបានខិតខំអនុវត្តសកម្មភាពដើម្បីរកដំណោះស្រាយអស់រយៈពេល4ខែដោយគិតចាប់តាំងពីថ្ងៃទី15ខែកុម្ភៈដល់ថ្ងៃទី29ខែមិថុនាឆ្នាំ2021បានចំនួន44លើកលោកបញ្ជាក់ថាក្រុមការងារលេខាធិការដ្ឋានចម្រុះបានចោះណែនាំអប់រំទប់ស្កាត់គ្រប់នីតិវិធីជូនដល់ប្រជាពលរដ្ឋដែលពាក់ព័ន្ធចំនួន72គ្រួសារដែលបានធ្វើកិច្ចសន្យារួចហើយតែពួកគាត់មិនព្រមគោរពតាមច្បាប់មិនគោរពតាមការណែនាំដោយនៅតែបន្តលួចសាងសង់ផ្ទះបន្តទៀតដោយបំពានច្បាប់នៅទាំង3តំបន់រួមមានតំបន់ទី1ជាតំបន់ស្នូលនៃប្រាសាទមានចម្ងាយ30ម៉ែត្រពីកំពែងខាងក្រៅដែលជាតំបន់ការពារហាមឃាត់ដាច់ខាតតំបន់ទី2ជាតំបន់ឧឈានបុរាណវិទ្យាត្រូវបានកំណត់ចម្ងាយ300ម៉ែត្រពីព្រំប្រទល់តំបន់1ដែលជាតំបន់ការពារហាមឃាត់ដាច់ខាតក្នុងការសាងសង់សំណង់ផ្សេងៗសំណង់សាធារណៈតែអាចសាងសង់បានលុះត្រាតែមានការអនុញ្ញាតពីមន្ត្រីជំនាញជាមុនសិនតំបន់ទី3ជាតំបន់រមណីយដ្ឋានមានចម្ងាយ1500ម៉ែត្រពីតំបន់1តំបន់ទេសភាពបរិស្ថានហើយតំបន់នេះដោយសារតែមានការប៉ះពាល់ផ្ទះប្រជាពលរដ្ឋច្រើនពេកទើបរាជរដ្ឋាភិបាលសម្រេចឲ្យប្រជាពលរដ្ឋរស់នៅបានដោយស្របច្បាប់ដូច្នេះយើងការពារកុំឲ្យប៉ះពាល់តែតំបន់2តែប៉ុណ្ណោះលោកលីសេរីបានកោតសរសើរដល់ក្រុមការងារលេខាធិការដ្ឋានចំណុះដែលបានចោះណែនាំអប់រំទប់ស្កាត់គ្រប់នីតិវិធីដល់ប្រជាពលរដ្ឋរយៈពេលកន្លងមកជាពិសេសក្នុងគោលបំណងដើម្បីថែរក្សាការពារអភិរក្សនិងអភិវឌ្ឍរមណីយដ្ឋានតំបន់ការពីប្រាសាទបន្ទាយឆ្មានិងស្ថានីយ៍បុរាណដតីទៀតសម្រាប់ឈានទៅការដាក់បញ្ចូលប្រាសាទបន្ទាយឆ្មាចូលក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកទៅអនាគតឲ្យបានជោគជ័យលោកបញ្ជាក់ថាពាក់ព័ន្ធបញ្ហានេះគឺត្រូវរួមគ្នារកដំណោះស្រាយផលប៉ះពាល់ទាំងអស់គ្នាដោយត្រូវអប់រំសព្វសារច្បាប់ឲ្យបានទូលំទូលាយជូនប្រជាពលរដ្ឋឲ្យស្គាល់ពីតំបន់ការពារប្រាសាទបន្ទាយឆ្មាដោយច្បាប់បានកំណត់ចែងចែងជា3តំបន់នេះសហការជាមួយអាជ្ញាធរមន្ត្រីជំនាញរៀបចំវិធានការការពារនិងស្នើសុំធ្វើទីស្នាក់ការអចិន្ត្រៃយ៍ដើម្បីប្រចាំការនៅទីនោះក្នុងការផ្ដល់ព័ត៌មានជូនពួកគាត់ត្រូវបន្តសហការគ្នាចោះណែនាំអប់រំដល់ប្រជាពលរដ្ឋឲ្យបានយល់ពីច្បាប់និងរៀបចំវិធានការច្បាប់ទៅលើពួកគាត់ទស្ស
និកជនជាទីគោរពមូលនិធិចាស់ជរាខេត្តប៉ៃលិនបើកប្រាក់ឧបត្ថម្ភប្រចាំខែកក្កដាជូនលោកតាលោកយាយចំនួន66នាក់ថ្ងៃទី5ខែកក្កដាឆ្នាំ2021ឯកឧត្តមសៅសរ៉ាត់អ្នកតំណាងបដុលប៉ៃលិនតំណាងលោកជំទាវបានស្រីមុំប្រធានមូលនិធិចាស់ជរានិងជាអភិបាលខេត្តប៉ៃលិននិងក្រុមការងារបានជួបសួរសុខទុក្ខចាស់ជរាគ្មានទីពឹងនិងមានជីវភាពខ្វះខាតទូទាំងខេត្តប៉ៃលិនដែលមកទទួលប្រាក់ឧបត្ថម្ភប្រចាំខែពីក្រុមការងាររបស់មូលនិធិឯកឧត្តមសៅសរ៉ាត់បាននាំនៅបណ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់លោកជំទាវបានស្រីមុំប្រធានមូលនិធិចាស់ជរាខេត្តប៉ៃលិននិងឯកឧត្តមអ៊ីឈៀនប្រធានក្រុមការងាររាជរដ្ឋាភិបាលចុងមូលដ្ឋានខេត្តប៉ៃលិនជូនដល់លោកយាយលោកតាចាស់ជរាទាំងអស់ដោយជានិច្ចការលោកជំទាវនិងឯកឧត្តមតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងនៅទូទាំងខេត្តប៉ៃលិនឯកឧត្តមសៅសរ៉ាត់លើកឡើងថាមូលនិធិនេះបង្កើតឡើងក្នុងគោលបំណងនិងទិសដៅជួយដល់លោកយាយលោកតាចាស់ជរាគ្មានទីពឹងដែលមានជីវភាពខ្សត់ខ្សោយនិងមានអាយុចាប់ពី70ឆ្នាំឡើងទៅដែលពុំមានលទ្ធភាពអាចចេញទៅប្រកបមុខរបរដើម្បីចិញ្ចឹមជីវិតបានក៏ដូចជាការជួយលើកកម្ពស់កម្រិតជីវភាពនិងបំពេញថែទាំសុខភាពលោកយាយលោកតាដោយមិនប្រកាន់បក្ខពួកឬនិន្នាការនយោបាយអ្វីឡើយព្រោះមនុស្សចាស់មានគុណបំណាច់ធំធេងណាស់ក្នុងការជួយអប់រំប្រៀនប្រដៅដល់កូនចៅចំនួនក្រោយក្រោយឲ្យប្រព្រឹត្តតែអំពើល្អឯយុដងក៏បានអំពាវនាវដល់លោកតាលោកយាយក៏ដូចជាប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមប្រយុទ្ធប្រឆាំងទប់ស្កាត់ការពារការរីករាលដាលនៃជំងឺ COVID-19 ដោយត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងចូលរួមគោរពអនុវត្តនូវវិធានការចាំបាច់នានារបស់រាជរដ្ឋាភិបាលលោកយាយលោកតាដែលទទួលប្រាក់ឧបត្ថម្ភពីមូលនិធិចាស់ជរានៅពេលនេះបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវប្រធានមូលនិធិដែលបានឧបត្ថម្ភថវិកាជារៀងរាល់ខែដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃបានធូរស្រាលមួយកម្រិតផងដែរសូមបញ្ជាក់ថាដើម្បីសម្រួលដល់ការធ្វើដំណើររបស់លោកយាយលោកតាក្រុមការងារមូលនិធិត្រូវបានបែងចែកជា3ក្រុមគឺក្រុមទី1បើកផ្ដល់ជូនលោកយាយលោកតានៅការិយាល័យតំណាងរាជមណ្ឌលប៉ៃលិនក្រុមទី2នៅសាលាឃុំអណ្ដូងនិងក្រុមទី3នៅសាលាឃុំស្ទឹងត្រង់ដោយមូលនិធិបានបើកផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែដល់លោកយាយលោកតាចាស់ជរាដែលមានចំនួន66នាក់ដោយក្នុងម្នាក់ៗទទួលបានថវិកាចំនួន100,000រៀលលោកអ្នកនាងជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះប្រតិភូមន្ត្រីសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពតនាំយកអំណោយផ្ដល់ជូននីតិហានរងនិងពលទាហានដែលកំពុងបំពេញការងារក្នុងមជ្ឈមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃកងពលតូចថ្មើរជើងលេខ31ក្នុងស្រុកជុំគិរីខេត្តកំពតលោកស្រីព្រំសុភាពប្រធានមន្ត្រីសង្គមគិច្ចអតីតយុទ្ធជននៃយុវនីតិសម្បទាខេត្តកំពតរួមនឹងសហការីបានជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយផ្ដល់ជូនដល់នីតិហានរងនិងពលទាហានដែលកំពុងបំពេញការងារនៅក្នុងមជ្ឈមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃកងពលតូចថ្មើរជើងលេខ31ស្ថិតនៅក្នុងភូមិត្រពាំងឈើទាលឃុំច្រេះស្រុកជុំគិរីខេត្តកំពតតាមរបាយការណ៍របស់លោកឧត្តមសេនីយ៍ត្រីកឹមកុសលមេបញ្ជាការរងកងពលនិងជាប្រធានមជ្ឈមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃកងពលតូចថ្មើរជើងលេខ31បានឲ្យដឹងថាបច្ចុប្បន្នមជ្ឈមណ្ឌលនេះមាននីតិហានរងនិងពលទាហានដែលកំពុងបំពេញការងារចំនួន65នាក់មជ្ឈមណ្ឌលនេះត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីខែមេសាឆ្នាំ2018និងបានចាប់ផ្ដើមទទួលជនរងគ្រោះដោយសារគ្រឿងញៀនរហូតមកទល់ដំណាច់ខែមិថុនាឆ្នាំ2021នេះសរុបមាន1609នាក់ក្នុងនោះមានស្រី40នាក់និងបានជាសះស្បើយធ្វើសមាហរណកម្មទៅរស់នៅក្នុងសង្គមគ្រួសារវិញបានចំនួន1309នាក់ស្រី35នាក់ដែលឡែកនៅខេត្តកំពតមានជនរងគ្រោះដោយសារគ្រឿងញៀនចំនួន637នាក់ស្រី10នាក់និងបានធ្វើសមាហរណកម្មទៅរស់នៅក្នុងគ្រួសារវិញបាន283នាក់ស្រី8នាក់ក្នុងការព្យាបាលជនរងគ្រោះកន្លងមកមជ្ឈមណ្ឌលទទួលបានលទ្ធផលជោគជ័យ 82% លើចំនួនជនរងគ្រោះដែលបានធ្វើសមាហរណកម្មទៅរស់នៅក្នុងសង្គមគ្រួសារវិញលោកឧត្តមសេនីយ៍ត្រីកឹមកុសលបានបន្ថែមទៀតថាបច្ចុប្បន្នមជ្ឈមណ្ឌលនេះ
កំពុងតែប្រឈមនឹងបញ្ហាខ្វះខាតជាច្រើនទាំងថវិកាសម្ភារៈព្រមទាំងឱសថសម្រាប់ព្យាបាលជនរងគ្រោះដោយសារគ្រីញៀននិងខ្វះខាតអគារស្នាក់នៅសម្រាប់ពួកគេផងដែរក្នុងឱកាសនោះលោកស្រីព្រំសុភាពប្រធានមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពតបានលើកឡើងថាជារៀងរាល់ឆ្នាំកម្ពុជាតែងតែប្រារព្ធទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាហើយឆ្នាំនេះគឺជាខួបលើកទី14នៃទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាឆ្នាំ2021ប៉ុន្តែដោយសារបច្ចុប្បន្ននៅទូទាំងសកលលោកក៏ដូចជាប្រទេសកម្ពុជាកំពុងតែជួបប្រទះនូវវិបត្តិជំងឺ COVID-19ដែលនាំឲ្យមិនអាចមានការជួបជុំទ្រង់ទ្រាយធំឬប្រារព្ធទិវាដោយសពដងនោះដូច្នេះហើយទើបរាជរដ្ឋាភិបាលបានណែនាំឲ្យមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទារាជធានីខេត្តទាំងអស់រៀបចំគណៈប្រតិភូចុះសួរសុខទុក្ខអតីតយុទ្ធជនព្រមទាំងយុទ្ធជនយុទ្ធនារីនិងនាំយកអំណោយជួយឧបត្ថម្ភគាំទ្រផ្សារភ្ជាប់ជាមួយអតីតយុទ្ធជននិងយុទ្ធជនយុទ្ធនារីដែលមានគុណបំណាច់ចំពោះជាតិមាតុភូមិផងដែរកម្ពុជាមជ្ឈមណ្ឌលនេះមានការគ្រប់គ្រងល្អអញ្ចឹងដូចយើងបាននិយាយនៅក្នុងអង្គពិធីមិញហើយថាអាដាមប្រធានមជ្ឈមណ្ឌលគាត់បាននិយាយគាត់ថាយើងប្រៀបដូចជាប្តីនិងប្រពន្ធអញ្ចឹងមជ្ឈមណ្ឌលបើមុននឹងបង្កើតកន្លែងដែលព្យាបាលនីតិសម្បទានេះបានតើតើមានការយល់ព្រមពីក្រសួងសង្គមការិច្ចចាអញ្ចឹងបានន័យថាមជ្ឈមណ្ឌលមានការពិនិត្យលើផ្នែកបច្ចេកទេសពីក្រសួងសង្គមគិច្ចហើយនៅខេត្តគឺយើងមានមន្ទីរសង្គមគិច្ចប៉ុន្តែដោយសារមន្ទីរសង្គមគិច្ចក៏ដូចជាក្រសួងសង្គមគិច្ចយើងមើលឃើញថាមជ្ឈមណ្ឌលអនុវត្តការងារនេះបានល្អប្រសើរដែលយើងអាចទទួលយកបានចានៅទីកន្លែងនេះគឺយើងឃើញល្អប្រសើរតាំងពីជីវភាពរស់នៅតាំងពីអនាម័យរបស់បងប្អូនតាំងពីការគ្រប់គ្រងទាំងអស់នៅក្នុងមណ្ឌលហើយតាំងពីសុខភាពនៅក្នុងមណ្ឌលក៏យើងឃើញថាល្អមែនទែនហើយមន្ទីរសង្គមគិច្ចនៅតែគាំទ្រមជ្ឈមណ្ឌលដើម្បីឲ្យដំណើរការរៀងរហូតគួរបញ្ជាក់ថាអំណោយដែលប្រតិភូមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពតនាំយកមកផ្ដល់ជូនដល់នីតិហ៊ាននីតិហ៊ានរងនិងពលតិហ៊ានដែលកំពុងបំពេញការងារក្នុងមជ្ឈមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃកងពលតូចថ្មើរជើងលេខ31នេះពេលនេះរួមមានអង្គរ2តោនទឹកក្រូច50កេសត្រីខកំប៉ុង50យួរទឹកសុទ្ធ30កេសនិងក្រមា50ផងដែរព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះយើងខ្ញុំទាំងពីរនាក់ព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា